លោកគឺជាចំណាយសក់ដូចជាទំនេរពេកហើយប៉ុន្តែប្រហែលថ្ងៃនេះខ្ញុំសូមរំខានលោកបន្តិចស៊ូស៊ឺពេលនេះគឺចូលឆ្នាំត្រូវតែជូនពោឆ្នាំថ្មីមិនគួរប្រើសម្ដីខឹងច្រឡោតយ៉ាងនេះទេលោកជាចំណាយសក់ចូលឆ្នាំមានសេចក្តីសក់ប៉ុន្តែប្រជារាស្ត្របានជាជាប់គុកសំបីតែបាយចូលឆ្នាំក៏មិនបានហូបបើតាមខ្ញុំដឹងហាន់ចូលឆ្នាំនេះគ្មានគ្រោះធម្មជាតិទេស្រែចំការទទួលផលបានល្អការពិតពូគេគួរតែមានអាហារគ្រប់គ្រាន់ន
chăm sẽ đập chồng mò mò mò. Sư sư, đang thả hết ấy ba chiếc chồng hà lúc mau để dịch nên được mặt bật tì. Lúc khai kia lưu mình thế? Bật trọng tay bật tì, đâu tì đốt cả bì bật trầy, trút bì đất ca rập bỏ rì chá, đâu biên nẹ dọc ca rập bỏ lì vầy chi chân quang thịt phỏ. Chúng tay khluôn chỉ đẹp bỏ bà ra, tay khluôn chỉ chú bùi, tờ nà mọc nà mặt ao chỉ đặt tì. Bất chì bà đẹp bà đạp bì hơi. Đã bây chỉ việc cầm ai mà nụ cắt tại trang thật lạc nông đau lụt luôn khăn nông cắt xảy bạc cho mình cắt cắt mà thôi sẽ thể tệ cửa xa nâng xảy trong cả. Chân tì nụ biết tại bì rực bây cửa xa, biết tại bì cửa xa tế để xảy bạc tình phụ tập nắm đập bây cắt mà thôi cắt trong này là bắt phụ quả. Bạn chân ta đi chẳng hạn đằng tế? Hê hê, đi dây bì bì chi mà nụ nâng đầy xảy viết chi bì chi sẽ bọc xảy cho lạc nà. Mình trầy màu bì rì chả có mình dùl bì sẽ thả đập hiếp nâu tình đi mà là hai cái mặt cứ mình luôn là không cố gắng thay chân từ hơi, bữa tay mình luôn để tay chập luôn nó sát tai chìm mình luôn để chạy prạ tình bụi đầm nắng, nơi không nó miền gì cha còn không anh hai nương ở bụng mình đài, nơi khác chìm bẹ mình chân thế, bữa tay có tay chập luôn đây, nơi hai cứ chịu vị thi prạ cả luôn, lúc cơ từ mới, hai cháu cứ chịu cái này đã sầm bô tận đây sầm mặt thò mình chiếc, ba hai cháu khai tư chỉ rằng ní, những chân cái này xem xây chiếc bị xây cái này cây cỏ, prakot chiên lục ba về từ này chừng ní, sư sư, công sư ba thằng chưa mặt đất. Chúng chỉ bật trái dụng chạm. Chúng có đăng rưu ra bác rì chạm. Trái khai mốc khai khảo. Mà là hai bà chìa đi. Cứ chỉ nẹ rộng cửa lục bạc. Nhi cứ chỉ cảm bật hơi. Ê, sư sư. Đang bị ai mà hạt châu. Ai đang tay bị cả đi. Nhưng màn bàn tư tử tu sạc cũng ai sao. Mình tức băng xì ủ xâm đạp bùi dân xâm ạt khuôn. Mình chăm bánh dơ xa mô xâm ạt khuôn một tí. Ê, Nhi có chia tùm điếp tùm lọc ra bác dựng đại. Bây giờ tiết một trái tiền lại nâng sẽ thay khả nông sọc trái tài chú phụ kê. Kê thật ọc nha chọc chú ai dù hờ. Nếu khả nông nút miền sợi là bay tiền phỏ. Kê thật ọc nha cả chọn sọc một mọt cầm phù nẹ prạch đối chí ai chật này. Lô mà chàng. Nếu bây giờ nó khuyên bà chí riêng nâng khả nông cốc lộ mạng về tình yên nút. Tôi chỉ miền là hạ chẳng anh. Rước có xa chẳng anh nên chỉ bố mộc trong tiền nút. Có xâm liệt mình chốt đây. Mà giang tiếp vào mạng thằng đã cắt cái đầy môn rồi hốt đỏ bình đi. Có một đá chất chạy trên bị hạt chậu. Đài mùi thay được nông bọn xoay xa bài đi. Đi chùm mùi xoay chùm đi. Để nút tư tài lê chọc người thời. Mình đúc bài đi thơ dàng nà. Tôi cắt cái đầy bàn là ổn nút. Lúc mà chả sân. Bạn này dây bình đừng cắt cái đầy bình. Chú bình đừng ảnh dụ để thoát tới thật phương cả tỏ quá. Tớ xa rư dương xa rư. Tớ đọc lên dương đọc lên. Đi. Dạ mấy. Mình bán này. Sư sư. Ai chọc đọc lên mà đủ tiền đi. Ai cũng thơ được chứ này sao đó. Mình ấy của khách. Hãy giả hắc khi ông xông thoại một cụm ai tỉnh cho. Này, sư sư, xông ai kết ở bàn cho bạc sân đã. Lục bạch trà. Ồ, lục mái. Sao rước bán giả nà ta hả? Lục bạch trà, khi ông thua ta bạch chia rồi bỏ lốt. Đặc đo mà đúng mười cọng thua ca sào chiếu. Rư cả đây khi chạy bạc tình bụi đầm năm mười mơn bạc bì bọn cắt đây. Rịp chọm xa là quên.
លោកបើចោះក្នុងនេះមានមួយម៉ឺនពីរពាន់ករណីជាករណីបង្ខំឲ្យរៀបចៃប្រាក់តិចពួចដំណាំក្នុងនេះមានសម័យខ្លួនខ្លះរត់ទៅបាត់អ្នកធានាដឹកគ្រួសាររបស់គេត្រូវចាប់ខ្លួនដាក់គុកអ្នកធានាមានមួយពាន់ប្រាំបីរយចិតសិបប្រាំបួយអ្នកសមាជិកគ្រួសារអ្នករត់គឺមួយពាន់បែបសិបមួយអ្នករីឯប្រាំបួយពាន់អ្នកទៀតគឺរត់ពួនអំបិលខុសច្បាប់មន្ត្រីទាំងអស់នេះហាមមកឡើងថាខ្លួនឯងជាមន្ត្រីមូលដ្ឋានហើយបានជាចាប់បញ្ជារៀ
ពួកគេនិយាយទៀតថាច្បាប់នេះត្រូវតែតឹងរឹងបន្តិចត្រូវតែយកប្រាក់ទាំងនេះឲ្យទៅប្រជារាស្ត្រត្រូវអនុវត្តយ៉ាងម៉េចទៀតពួកគេនិយាយទៀតថាច្បាប់នេះត្រូវតែតឹងរឹងបន្តិចត្រូវតែយកប្រាក់ទាំងនេះឲ្យទៅប្រជារាស្ត្រត្រូវអនុវត្តយ៉ាងម៉េចទៀតលីវ៉េឈិញប្រចាំពេកហើយ ចង់បានស្នាដៃក្នុងការអនុវត្តច្បាប់ថ្មីសុកចិត្តយកប្រជារាស្ត្ររបស់អ្នកយកតំណាងគុកតានេះគឺជាច្បាប់ស្អីទៅលោកម្ចាស់សູ້កបាត់ឬពេកទីនេះមានអ្នកយកការរបស់គេលោកម្ចាស់ត្រូវចាត់ការយ៉ាងណាដែរឥឡូវចេះចុះលើកលែងតែអ្នកដែលខ្ចីប្រាក់ដល់ខ្លួនឯងហើយគ្មានលទ្ធភាពផ្សងក្រៅពីនេះត្រូវតែដោះលែងទាំងអស់បិទបាទទេលោកម្ចាស់បិទអាចធ្វើចឹកបានទេ បាទសិនជាដោះលែងពួកគេលោកម្ចាស់ប្រហែលជាត្រូវជាប់គុកទៀតផងលោកម៉ៃធ្វើតាមខ្ញុំនិយាយទៅពួកគេមិនហ៊ានធ្វើអីខ្ញុំទេអាហេតុអីទៅខ្ញុំមានមធ្យោបាយរបស់ខ្ញុំលោកកំសួរអីហើយរឿងនេះក៏គ្មានអីតាក់ទងជាមួយលោកនៅលោកម្ចាស់សិនដែរទុកឲ្យខ្ញុំទៅទូខុសត្រូវម្នាក់ឯងបានហើយនាំគ្នាចេញមកឬមួយថាចង់នៅក្នុងគុកតទៅទៀតមែនទេ នោមគ្នាជ័យមកនោមគ្នាជ័យមកសូមអរគុណលោកម្ចាស់សូមអរគុណលោកម្ចាស់សូមអរគុណលោកម្ចាស់សូមសូមអរគុណលោកម្ចាស់សូមសូមអរគុណលោកម្ចាស់សូមបងប្អូននាំគ្នាក្រឡាំងមកពេលដែលត្រឡប់ទៅវិញនាំគ្នាខិតខំធ្វើស្រែចម្ការហើយនៅពេលដែលមានប្រាក់ហើយយកមកសងរីឆ្កាវិញទៅលោកម្ចាស់សូមសូមក៏បារម្ភពួកយើងប្រកាសជាសោកប្រាក់វិញបានយើងសងសងមិនអីចាំតែខ្ញុំទេព្រះអង្គ ទូបង្គំមានការចង់ទូលថ្វាយនិយាយមកចុះក្រាបទូលទូបង្គំបានទទួលដំណឹងថាមន្ត្រីកាត់ក្តីនៅហានចៅស៊ឺស៊ូដោះលែងមនុស្សរាប់ពាន់នាក់ដែលមានទោសមិនព្រមសងប្រាក់ខ្ចីពីរាជការទិញពួយដំណាំបណ្ដាធ្វើរាជការមានការផ្ចះផ្អើយយ៉ាងខ្លាំងមានរឿងបែបនេះផងអ៎ស៊ឺស៊ឺនេះគេទៅដល់ណាទីនោះគឺមានបញ្ហាលោកវ៉ាងលោកទៅស្រាវជ្រាវហើយឲ្យដំណឹងមកយកជាបន្ទាន់ ព្រះអង្គមានព្រះបញ្ញាញាណទូមង្គមទទួលព្រះរាជបញ្ជាលោកត្រូវកាន់ហានចៅជាបន្ទាន់ស្រាវជ្រាវរឿងក្តីស៊ូស៊ឺដោះលែងអ្នកទោះទទួលបញ្ជានេះឯងអាងពេកហើយយើងខិតខំប្រឹងប្រែងទម្លាក់បនស័កឲ្យគេទៅឆ្ងាយពីរាជធានីយើងសង្ឃឹមថាទេសភាពដ៏ស្អាតមានភ្នំមានទឹកនៅហានចៅអាចលូចិត្តគេបានឲ្យគេសងំនៅទីនោះជាអ្នកកវីទៅចោះ តែមនុស្សស្វាថាគេមិនយល់ពីចិត្តយើងបែរជាធ្វើឲ្យហាត់ចូលកលាប់មេឃយ៉ាងនេះបើសិនជាយើងមិនបដៅគេទេថ្ងៃក្រោយមានអ្នកណាស្ដាប់អីជាយើងទៀតស៊ូស៊ឺមានទោសធ្ងន់ធ្ងរយ៉ាងនេះនៅពេលដែលខ្ញុំត្រឡប់ហាន់ចូលខ្ញុំប្រកាសជាមិនលើកលែងឲ្យគេទេគេធ្វើយ៉ាងនេះហួសហេតុពេកហើយចំណែកយើងចិត្តល្អចំពោះគេពេកសូមលោកម្ចាស់កុំរំប៉ុន្តែថាស៊ូស៊ឺក្អេងក្អាងប៉ុន្តែគេគ្រាន់តែជាមនុស្សឆេវ
Su Shi chỉ nạ cắt cái tôi tại tại bản nó. Ai thua ấy chung bản tử. Bà bật bệnh kia tôi thua với tạm chật. Cứ lúc tiên chỉ nạ tôi thua đầm nay chung đồ kì. Xem vô lại. Chính đầm nay tôi cho. Ôi bạn chạp. Lúc mà chạp và còn chân sông chủ. Ồ, chính còn màu. Bạn lúc mà chạp. Môi xong thay bằng cơm lục mìa. Anh ta chụp lý bởi chinh hơi mình tí. Bạn, lục mìa. Lý bởi chinh mì chìa xem tờ hàn cháu đậm bệnh đọc sài rừng cái đầy xu xứt đọc lên nhận tù. Bên này xong mình toàn riêng trang ủy bàn phóng. Xem cả chìa biết mình chụp lục mìa tại mặt đồn. Ta lý bởi chinh ai đậm lại tờ ai dòng mệnh đầy. Rìa bì bì chân nằm hơi. Lúc mình chả lý bởi chinh mìa cao xa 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 x យើងបានរំលឹកពីរឿងរបស់ឯងចំពោះមុខលីវៃឈិនច្រើនលើកហើយនេះហើយបានជាឯងខ្លាយទៅជាមន្ត្រីប្រចាំសាលាច្បាប់លោកមានមានគុណលើកខ្ញុំខ្ញុំមិនភ្លេចគុណរបស់លោកមានទេ
ลูกมัจฉาลีผดำไอทําไอคลาลูกมัจฉาลีผดำทาឲ្យខ្ញុំស្រាវជ្រាវបានឆាប់ហើយដាច់ខាត់គំលឹកលែងឲ្យស៊ូស៊ឺឲ្យសោះពីឆ្នាំហើយដែលឯនៅហានចៅក្នុងនាមជាមន្ត្រីពិនិត្យច្បាប់នេះតើធ្វើការបានយ៉ាងណាដែរខ្ញុំបំពេញតួនាទីរបស់ខ្ញុំស្អាតស្អំមិនឲ្យប្រអងអស់សង្ឃឹមហើយក៏មិនឲ្យលោកមីខកចិត្តដែលខំបណ្ដោះម្ដាខ្ញុំដែរប្រសើរណាស់គាត់ឲ្យឯងទៅធ្វើការស្រាវជ្រាវឲ្យស្រាវជ្រាវច្បាស
ហើយមានចរិតរឹងរូសប៉ុន្តែគេមិនដល់ថ្នាក់ល្ងិតល្ងងដល់លែងអ្នកទោសដោយមិនគិតពីប្រិយបញ្ជារបស់ព្រះមហាក្សត្រទេឯងដឹងថាព្រោះតែអ្វីទេលោកមីបើសិនជាការនៅខ្ញុំនៅហានចៅស៊ូស៊ឺប្រកាសជាមិនហ៊ានធ្វើអញ្ចឹងទេអានិយាយនេះបាននេថាឯងមិនតន់យល់ច្បាស់ពីគេនៅឡើយទេឯងប្រាប់យើងតាមត្រង់មកមើល នៅហានចៅតាមមានមនុស្សបង្ខំឲ្យប្រជារាស្រ័យប្រាក់ទិញពួយដំណាំទេជម្រាបលោកមីចំពោះរឿងនេះកាលដែលនៅហានចៅខ្ញុំដូចជាមិនដឹងទេហានចៅជាកន្លែងសំខាន់នៃដំណាំគ្រប់យ៉ាងអ្នកណាក៏សម្លឹងមើលទីនោះដែរបើតាមយើងដឹងលីវិញប្រកាសជាអ្នកសាសួតអីដល់ប្រឹងខ្ចីប្រាក់ទិញពួយរបស់ប្រជារាស្រ័យអញគ្រាន់តែធ្វើតាមបញ្ជាតាមមែនទេលោកមីពិតជាមានប្រសាសន៍ត្រូវតែប្រយ័ត្នចំពោះស៊ូស៊ឺ បើសិនជាគេចាប់ផោះថាអីមិនបានគឺជាការល្អប៉ុន្តែបើសិនជាគេចាប់បានអីប្រកាសជាវីវម្យ៉ាងទៀតយើងយល់ថាស៊ូស៊ឺដោះលែងអ្នកទោសទាំងនោះប្រកាសជាមានបញ្ហាវែងឆ្ងាយលោកមីហាក់ដូចជាឲ្យតម្លៃទៅលើស៊ូស៊ឺពេកហើយស៊ូស៊ឺធ្វើការឆេវឆាវនៅក្នុងរាជការខ្ញុំក៏ធ្លាប់បានលើកគេនិយាយដែរចាំសំដីរបស់យើងឲ្យច្បាស់សុខចិត្តវាយតម្លៃមនុស្សម្នាក់ខ្ពស់ប៉ុន្តែកុំមើលស្រាលគេម្យ៉ាងទៀតដៃគូរបស់ឯងគ
ដីរបស់លោកមេជានិចលោកម៉ៃឬថាមន្ត្រីពិនិត្យច្បាប់រាជការមកថ្មីលោកវ៉ាងកွန်ឈីងនោះនឹងត្រឡប់មកវិញឯកសារដោះលែងអ្នកទោសនេះធ្វើយ៉ាងណាកុំឲ្យបាត់ហើយការពារកូនសោះឲ្យបានល្អតើបងស៊ឺហេតុអីទៅឆាគូឯងដឹងថាហេតុអីបានជាខ្ញុំដោះលែងអ្នកទោសទាំងអស់នោះទេដោះលែងក៏ដោះលែងទៅបើគេសួរដេញដោះរឿងនេះថាខ្ញុំជាអ្នកដោះលែងលោកម្ចាស់ការដោះខ្ញុំសួរលោកម្ចាស់ព្រោះថាហេតុអីដែរតែលោកម្ចាស់មិនប្រាប់ប្រាប់ខ្ញុំលីបៃឈីងនឹងហាន់ជើបង្ខំប្រជារាជខ្ចីប្រាក់ទិញពូជប្រកាសជាមិនទាន់មានការយល់ព្រមពីព្រះមហាសត្យានីនឹងលោកម្ចាស់វ៉ាអានស៊ឺទេគឺពួកគេធ្វើដោយចិត្តឯងហើយបើគេជាអ្នកជំរុញច្បាប់ខ្ចីប្រាក់ទិញពូជគេប្រកាសជាបញ្ចេញប្រាក់ចាល់ឲ្យទទួលមកវិញមិនបានហើយនេះហើយពេលតច្រកគេក៏ចាប់ខ្លួនប្រជារាជព្រះអង្គស្រឡាញ់ប្រជារាជវ៉ាអានស៊ឺក៏ស្រឡាញ់ប្រជារាជប្រកាសជាមិនធ្វើដូច្នេះទេយើងដោះលែងអ្នកទោសបញ្ជាក់ពីប្រតិមេតារបស់ព្រះអង្គតាមមានអ្វីខុសបើសិនជាលីវៃឈិនចង់ប្រឹងយើងយើងនឹងប្រឹងថាគេប្រឆាំងរាជបញ្ជារបស់ព្រះអង្គបង្ខំប្រជារាជខ្ចីប្រាក់អូការពិតគឺអញ្ចឹងទេឥឡូវនេះពួកយើងមានឯកសារនិងភស្តុតាងបញ្ជាក់ថាអ្នកទោសទាំងអស់នោះគឺត្រូវគេបង្ខំឲ្យខ្ចីប្រាក់បើសិនជាបានឯកសារអញ្ចឹងប្រកាសជាគ្មានភស្តុតាងដល់ពេលនោះរបស់ស៊ូស៊ឺដោះលែងមនុស្សប្រកាសជាខុសច្បាប់ហើយត្រឹមត្រូវណាស់ហេតុនេះហើយបានជាលោកម្ចាស់យកចិត្តទុកដាក់មើលថែឯកសារទីនេះលោកម្ចាស់លោកម្ចាស់ស៊ូលោកម្ចាស់វ៉ាគាត់លៀននៅក្នុងសម្ដាក់ធំគាត់ឲ្យខ្ញុំមកប្រាប់លោកម្ចាស់ទៅជួបគាត់និយាយពីគេគេក៏មិនដល់ភ្លាមទៅយើងលោកគឺស៊ូស៊ឺមែនទេខ្ញុំនឹងហៅគឺស៊ូស៊ឺលោកម្ចាស់វ៉ាលោកអង្គុយកន្លែងដែលខ្ញុំកាត់ក្តីហើយសូមលោកម្ចាស់អញ្ជើញក្រោកឡើងស៊ូស៊ឺថ្លំធំឯងដូចជាក្អេងក្អាងពេញហើយពេលជួបយើងមិនព្រមថ្វាយបង្គំយើងថែមទាំងឲ្យយើងចេញពីកន្លែងរបស់ឯងគេផងលោកម្ចាស់វ៉ាងនេះគឺជាកន្លែងដែលរាជការបានប្រគល់ឲ្យខ្ញុំទោះជាមន្ត្រីជាន់ខ្ពស់ឬក៏ព្រះមហាក្សត្រយើងមកទីនេះក៏ត្រូវតែប្រគល់កន្លែងនេះឲ្យខ្ញុំដែររឿងមួយថាលោកម្ចាស់វ៉ាងចង់ដណ្ដើមកន្លែងពីអ្នកដទៃមែនទេស៊ូស៊ឺឯងហ៊ានតមាត់ជាមួយនឹងមន្ត្រីស្រាជ្រូកក្តីឯងដូចជាប្រហឹងពេកហើយលោកម្ចាស់វ៉ាងប្រហែលជាមិនទាន់ដឹងទេស៊ូស៊ឺខ្ញុំចូលចិត្តតមាត់ណាស់អ្នកដែលខ្ញុំតមាត់ជាមួយនោះស្ទើរតែមានគ្រប់ទីកន្លែងទៅហើយទោះជាព្រះមហាក្សត្រក៏អញ្ចឹងដែរថ្ងៃនេះខ្ញុំតមាត់ជាមួយលោកម្ចាស់វ៉ាងសូមលោកម្ចាស់មេត្តាអធិស្ឋានអីស៊ូស៊ឺឯងហួសហេតុពេកហើយឯងពិតជាគួរខឹងណាស់ឯងហ៊ានដោះលែងអ្នកទោសខ្ចីប្រាក់របស់រាជការយើងមិនទាន់កាត់ទោសឯងផងហើយមិនត្រឹមតែមិនដឹងខ្លួនទេឥឡូវនេះហ៊ានមកបញ្ឈឺយើងទៀតផងហ៎បាងខងលៀន
Look, Jim, take paper. Chong was switching my young pie. Young Chong switched my look wing. Bomb brought the Mahlo Bank on Jin, Book Cat from Kanji, Krong Cap and Chop and Joel O'Tin that meant one sack pong pony from Rich Car. Net Nako kicked and die. Jim might look. Crown him Jim and take two pinnacle gang each about to me. By Chip and Braca or Lee Way Ching, don't touch about Chip and take put the Kuman out of wood. By Jim up a company jerry out say prat. Pay the prat young chanting be clang when I put more of my manu. Look a chapter jerry jot and cook. Look through your nipper jerry and chop tap or uncommit potato meta. Look proud legend reach up to me, that can put food babble, crown him up like shading put my comic and pull. Montay mean told you look, him a side low land across our cap hung. Look at Jasu, look at Jasu, look at Jasu. Hey ya, look up the jitter out big. Look at Javaku chip a treacher, book knocks a lot about put you, trout tack goose up your book god. Hey, look at Javak, some come a tosu, su, quakaku, some eh. A real not labor look shock at the guy. Look at my bird, cook me in for man, not my touch chim upon that. I love him, me and my new rob bird, that bejeet, Canadian, Nicaran tank, quick or quick like good die. Come to like good big day. No knocker, no pie, perhaps him at 80. Tired of no knock doll. Jim Gooch long, real not pink cook, net, then no slap the cook, tie, chop not right young now. By Jim Gooch long, pay hat, chop not pay, look at your mate too. But such a pram hack sat through chip, you look around and pretend to my put you, jump night put you, but monk mon sack, good you look to tatty. Tie cry me to perhaps you would. Look at ya, so good at much mustn't too. Look, Michelson. Look about slap blue hoy. Get high young chip and tray a crop. Kick ain't can't be hoy. Young truck at okay. Look who catch a moon and leave by chink crown name chip and taste a latch up. Mun you'll be pram has such a line pitcheria. Mun could be callum mad about here. Mun dung law and dung a crop. Get the pitting chap like cook. Mun tie chacha dear con make or chap jutta cook die. Look to you and eh. Tan look good chip and tray a crop and not too. Look, my Jason. Look slap blue hino. Game and turn the jay young tea time than jay look with Jack Lee by chink did. Look, who is our section pong? Hey, ya, su, su. I told you, Nicko, hi, but the quack, I go some day. Some quack, I go some Japuman talk tip. Tax some cotton natter. Grand Bow, su, su. You turn prang, I don't like that toad, a commune car and yard. Nicky to me. I permit my dead junk port about each car. Nicky to tippy. I don't jump your cook too. Eh, look at Javang, look at Javang, look at Javang. Hey, make bad chili, ye young me. Not too much at the lay root to high. Tại ta bớt dưới cửa tại ai kia đều cửa cúc sẵn tì. Mà sân chứ bạn ơi đẹp tốt tiền đi tâu khả cửa rộng prạng tao biết prạng ai nào mà sao sẵn là sẵn rộng vinh. Dưới có mà trao ai kia đều cửa cúc sẵn tì. Sê mình bạch thua bố tì. Lô hai nâng xu sư không cần khí xe mạng thầy dưới bật đứng à. Bụi lúc rộng trăm thầy tù tù tư. Lô mà chả vàng, lô đi dây thả mạch. Khi ông thua đi con đảm bạch lô mà chả đai. Hết ếch bát chỉ lúc đâu mà toát được khổ tít. Lô mà chả vàng. Lô tập đằng cho. Khi ông Man mong không ai bật chi riêng xây prạ dạng chân. Lô hình có bệnh hạng sát thế. Lô hình tu đọc bệnh hạng sát thả. Lô mặt bán mong không ai bật chi riêng xây prạ thế. เนี่ยโตพระนี่สะเซทานลูกครูมันโจสอบเอาปุ๊กไอ้หน้าปุ๊กไอ้เนี่ยสไลมาได้ขยำสลับอยู่ให้เป็นเนี่ยสามแต่ปุ๊กขยำให้นักขยำเต้ขยำเต้ดิฉันไอ้ปุ๊กขยำใจประเต็งปุ๊กขยำในอัตตุลพาลบานขมิ้นประซองเต้ไอ้ดิฉันมาเตือนปุ๊กขยำเจ้าประเวงปุ๊กขยำเคลียนพองชื่อพองไอ้เลยสลับบัดให้จะไหนขยำ มาไปตีชิงไงในตีนี้ขมิ้นใส่เงียบบ้องปอนเต้ขมิ้นเดาหลวงครูมาเจ้าสาวปกขยมเนี่ยสไลกูอ่านนัดนะปัจจุบันประกำแมนเนี่ยโตพระดับดำหลังนี่เอาแต่นิ่งเนียงเยอะเตอร์เป็นเจ้าสาวไอ้ปกนิ่ง ไปรวยรัวหายเนียงมาเตะยังจ้าทั้งไอ้ไกรยืนนึกรักครูซานะยกนิ่งแต่จริงจังเนี่ยสไลจิมันไอตีปีระบ้าขยมขยมลูกครูมันเจ้าสอบไอ้ปกขยมเนี่ยสไลบ้านจุยขยมขยมกลัวแต่บำราเนี่ยสไลขยมนักน้องเตะนี่ยืนจื้อขยมท่าฉากอิงจิมันรู้ฉลาดจัดละอ้อตกไอ้เนื้อเตะจ้า
ខ្ញុំក៏បានសួរនាងដែរនាងសុកចិត្តនៅផ្ទះយើងមែនហើយអ្នកស្រីក្នុងផ្ទះខ្វះមនុស្សឲ្យនាងនៅទៅនៅកន្លះចោះថ្ងៃក្រោយនាងចង់ចាក់ចេញពីណាក៏បានដែរណាចាអរគុណអ្នកស្រីដែលមានគុណចំពោះខ្ញុំបានហើយកុំហៅយើងថាអ្នកស្រីថ្ងៃក្រោយយើងជាគ្រួសារតែមួយទៅហើយអូមែនហើយបងលៀនចៅអៀងជាក្មេងឆ្លៀសវៃថ្ងៃក្រោយឲ្យគេទៅរៀនជាមួយស៊ូម៉ៃទៅណាចាអ្នកស្រីអញគឺជាអ្នកណាសាប់ក្រឡាប់ចាក្រឡាក្រឡានាងគឺអ្នកស្រីយមចិញ្ចឹមឈ្មោះវ៉ាងឆៃអ៊ីងថ្ងៃក្រោយក៏ជាសមាជិកនៅក្នុងគ្រួសារយើងដែរចៅអ៊ីងគឺជាគ្រួសារតែមួយថ្ងៃក្រោយកុំហៅយើងថាលោកម្ចាស់ទៀតស្លាប់បានទេយល់ហើយនៅយល់ហើយខ្ញុំតែចាត់ការឥឡូវនេះអេកុំភ្លេចរឿងនេះសំខាន់ណាស់កុំអត់មានការថ្លោះថ្លួយខ្ញុំយល់ហើយប្រយ័ត្នប្រយែងមែនទេបាទទៅចុះលោកបៃសូមលោកទទួលយកទៅលោកមើលច្បាស់ទៅមើលអីលោកបាងខ្ញុំមិនបានធ្វើអីផងតើឲ្យខ្ញុំទទួលប្រាក់ច្រើនយ៉ាងនេះយ៉ាងម៉េចកើតយ៉ាលោកបៃមិនចាំបាច់គួសពទេខ្ញុំក៏ដឹកដែរឪពុកលោកពេលនេះកំពុងតែឈឺធ្ងន់នៅផ្ទះត្រូវការប្រាក់ព្យាបាលជំងឺចំដាយបន្តិចទេលោកកំពុងតែពិបាកចិត្តក៏ព្រោះតែរឿងនេះដែរមែនទេទោះជាយ៉ាងណាក៏ដោយប្រាក់ដែលមិនដឹកប្រវត្តិប្រាក់នេះខ្ញុំទទួលយកមិនបានទេបាទខ្ញុំក៏ជម្រាបឲ្យត្រង់ត្រង់តែម្ដងឲ្យតែលោកបៃដកយកឯកសារអ្នកទោសដែលខ្ចីប្រាក់ពីរាជការខ្ញុំប្រកាសជាមានសគុណជូនដល់លោកអាយ៉ាប្រាក់នេះពិតជាអស្ចារ្យពីរហើយប្រាក់ច្រើនយ៉ាងនេះខ្ញុំធ្វើការមួយជីវិតក៏មិនបានដែរតែយកប្រាក់ប្រមាណ100ដុំឡើងទៅដូរមនុស្ស2-3នាក់លោកបាងវាហាក់ដូចជាបាត់សពតតែសោះបាត់អីទីបាត់អីទីនេះដែរហេលោកបាយលោកក៏ដឹងដែរមន្ត្រីរាជការតែងតែមានការផ្លាស់ប្ដូរចំណែកស៊ូស៊ឺនៅទីនេះយ៉ាងយូរតែ3ឆ្នាំប៉ុណ្ណោះគាត់ប្រៀបដូចជាមន្ត្រីបដោះអាសន្នចិត្តអ្នកណានៅហាត់ចៅបានយូរអកវែងរឿងនេះលោកក៏យល់ដែរលោកបាយយប់ស្អែកខ្ញុំនៅខាងក្រៅសាលាក្តីរុកចាប់លោកឲ្យតែលោកយកឯកសារបានប្រគល់ឲ្យមកខ្ញុំចោះគឺជាការស្រេចតើគេយល់ព្រមទេត្រកូលបាយគេយល់ព្រមហើយយប់ស្អែកទទួលនៅខាងក្រៅសាលាក្តីដូចជាឆាប់ពេកហើយពីដំបូងខ្ញុំមានការសង្ស័យតែគិតឡើងវិញនេះក៏ជារឿងធម្មតាដែរបាយជីឈីគឺជាអ្នកស្រុកហាត់ចៅគេមិនហ៊ានប្រឆាំងនឹងពួកយើងទេគេមិនហ៊ានយកគ្រួសារគេប្រពីអ្នកមកលេងសើចជាមួយនឹងយើងទេម្យ៉ាងវិញទៀតគេជាមនុស្សឆ្លាតលោកវាងលោកជាមនុស្សមកពីរាជការជាមនុស្សយ៉ាងណាតើគេមានរឿងអីមិនដឹងមានប្រាប់គេថាយើងជានរណាទេសូមកុំអារម្មណ៍ខ្ញុំមិនបាននិយាយអីមកបាត់ទេខ្ញុំថាគឺខ្ញុំទេឲ្យគេធ្វើយ៉ាងនេះគួរតែប្រុងប្រយ័ត្នបន្តិចកុំជួបគ្នានៅមុខសាលាក្តីដូចកន្លែងផ្សេងទៅចាំយើងឲ្យដំណឹងទៅមិនជឿឈិញបាទអីយ៉ាលោកបៃពិតជាគ្រប់តាមការសន្យាបែបមានយករបស់បោះឲ្យទៅអេយកទៅចុះអីយ៉ាលោកបច្ចាបៃពិតជាស្គាល់ពីសភាពការបែបសូមអរគុណហើយទៅយកចាប់ខ្លួនគេភ្លាមដេពួកឯងធ្វើស្អីលោកមេកាវ៉ាងលោកស្មានថាខ្ញុំមានសមត្ថភាពត្រឹមតែសរសេរអត្ថបទនឹងកំណាប់មែនទេលោកប្រហែលជាយល់ច្រឡំហើយសំណងណាស់ដែលលោកម៉ៃដឹងខុសដឹងត្រូវមិនទទួលសំណុកពីពូលោកបើមិនចឹងទេវិវរធំហើយអរគុណលោកម្ចាស់នៅជាមួយមនុស្សល្អមានរឿងអីប្រព្រឹត្តអំពើអាក្រក់ទៀតលោកម្ចាស់បានមើលទៅយប់នេះលោកប្រហែលជាត្រូវនៅក្នុងគុកសិនហើយនាំគេទៅ
Tự Tự Lúc mày cả vàng Lúc mày cả vàng Mày này, mày này, mày này Ai chưa đã nà Ní chứ sẽ bỏ lúc mày chả vàng phải nhỏ lúc Lúc giờ tự Lúc mày cả លោកមិនចាវាងប្រាប់ថាលោកពិសាស្រាប់នេះរឿងអ្វីក៏ត្រូវចាប់ដែរបានបានក្នុងនាមជាអ្នកបម្រើត្រូវតែស្ដាប់មកជាតាមច្បាប់มาเพียลงมาจ้ะยุทธริธนีและครูนักสงเตละบ้องปีบิดทั้งไงไอ้นมือพี่ไอ้บ้านหลอมันไอ้เทลงมาจ้ะมองไว้ระวังลูกมาจ้านี่ลูกมาจ้าเตะจ้าเชื่อเชื่อวางกองลิ้นอาเจ้ามาเสียพิษจิตเพื่อไอ้คนกายืดเบนก้มไอ้ยืดจุบมุกแอซอព្រះអង្គទូបង្គំនឹងថាមន្ត្រីកាត់ក្តីនៅហានចៅស៊ូស៊ឺដោះលែងអ្នកទោសព្រោះតែមូលហេតុអ្វីហើយអូលោកឆាប់និយាយតែមើលទូបង្គំស៊ើបនឹងថាស៊ូស៊ឺមិនមែនដោះលែងអ្នកទោសដោយគ្មានមូលហេតុទេគ្រាន់តែចង់ឲ្យប្រជារាស្ត្រនៅក្រៅឃុំដើម្បីរកប្រាក់សងរាជការវិញគេដោះលែងមនុស្សស្រីចាស់ជរាព្រមទាំងក្មេងៗដើម្បីបញ្ជាក់ពីប្រតិមេត្តារបស់ព្រះអង្គដូច្នេះហើយស៊ូស៊ឺមិនមែនប្រឆាំងរាជបញ្ជាគេគ្មានទោសទេក្រាបទូលស៊ូស៊ឺគ្មានទោសនោះជាការប្រសាទូបង្គំស៊ើបដឹងទៀតថាមន្ត្រីសាលាច្បាប់វ៉ាងកូលីនដឹងថាច្បាប់ខ្ចីប្រាក់តែងពួយមិនអាចទៅរួចប៉ុន្តែនៅតែបង្ខំធ្វើហើយដើម្បីឲ្យមានស្នាដៃបង្ខំឲ្យប្រជារាស្ត្រខ្ចីប្រាក់ធ្វើឲ្យប្រតិការហូរចេញយ៉ាងច្រើនមិនអាចប្រមូលមកវិញបានហើយអ្នកទោសដែលស៊ូស៊ឺដោះលែងទាំងប៉ុន្មានគឺជាអ្នកទោសដែលវ៉ាងកូលីនចាប់ដាក់គុកវ៉ាងកូលីនថ្លាំធំណាស់ប្រាប់ឲ្យប្រាប់ទៀតមិនត្រូវបង្ខំរៀឲ្យខ្ចីប្រាក់ប៉ុន្តែគេនៅតែប្រព្រឹត្តយ៉ាងនេះទៀតបញ្ឈប់ដំណែងគេទៅទូលបង្គំលើទៀតថាលោកម្ចាស់លីវេឈិញក៏ដឹងពីរឿងនេះដែរគាត់ដឹងថាមន្ត្រីមូលដ្ឋានបង្ខំឲ្យប្រជារាស្ត្រខ្ចីប្រាក់ប៉ុន្តែមិនដឹងជាហេតុអីគាត់ធ្វើជាមិនដឹងមិនឮហើយក៏មិនទូលថ្វាយដល់ព្រះអង្គទូលបង្គំយល់ថាលោកម្ចាស់លីចង់ការពារមនុស្សដែលជំរុញច្បាប់ខ្ចីប្រាក់ឲ្យមានដំណើរការទៅមុខដើម្បីឲ្យឆាប់មានស្នាដៃធំព្រោះតែហេតុនេះហើយបានជាបណ្ដោយឲ្យពួកមន្ត្រីទាំងនោះធ្វើផ្ដេសផ្ដាស់យ៉ាងនេះពិតជាអញ្ចឹងមែនទេអ្វីដែលទូបង្គំទូលព្រះអង្គនេះប្រជារាស្ត្រដែលនៅស្រុកហានជើអ្នកណាក៏គេនិយាយដែរហេលោកម្ចាស់វាងយើងដឹងថាវាងកងលៀនជាក្មួយរបស់លោកលោកនិយាយការពិតមិនយកយល់សច្ញាតគួរឲ្យយើងត្រេកអរណាស់នោះក៏មកពីលោកជាមនុស្សចិត្តត្រង់គួរឲ្យយើងពេញចិត្តបើអស់លោកមន្ត្រីធ្វើដូចជាលោកយ៉ាងចឹងចេះស្រឡាញ់រាជក៏សាងមហាសង្ឃឲ្យរុងរឿងប្រកាសជាបានសម្រេចមិនខានទេព្រះអង្គព្រះអង្គសរសើរទូបង្គំពេកហើយទូលបង្គំធ្វើយ៉ាងនេះគឺដើម្បីព្រះអង្គទូស្លាប់ក៏មិនស្ដាយឥឡូវនេះយើងតែងតាំងលោកជាមន្ត្រីរួមការងាររាជការសំខាន់សំខាន់លោកត្រូវតែខំប្រឹងប្រែងបំពេញទូនីតិលោកផងអរព្រះគុណព្រះអង្គវាងគួយអាកញ្ចាស់នេះគេទៅប្តឹងយើងនៅចំពោះព្រះមហាក្សត្រថាយើងនៅហានជើបង្ខំឲ្យរៀបចំការប្រាក់សូម្បីតែក្មួយរបស់គេវាងកងលៀងក៏ខ្លាយទៅជាក្របអុកគេដែរចំណែកគេជាអ្នកទទួលផលចុងក្រោយពេលនេះមានឋានៈជាទីប្រឹក្សាទៀតផងមនុស្សកលិចកលោចប្រើគ្រប់ល្បិចលោកជីពូខ្ញុំបាននិយាយហើយចំពោះវាងគួយយើងត្រូវតែប្រយ័ត្នប្រយែង
ឥឡូវនេះគេបានឋានៈបុណ្យស័ក្តិយើងធ្វើអីគេបន្តការទីហើយយើងជាអ្នកធ្វើគេជាអ្នកវៃប្រហាពីក្រោយវ៉ាគួយឆ្លងកាត់ជាច្រើនចំដាត់មកហើយគេមិនងាយចេញមកទេនេះហើយទើបគេបាត់សុខរហូតទោះជាយ៉ាងនេះក៏ដោយខ្ញុំយល់ថាលោកពេលនេះមិនត្រូវហែកមុខជាមួយនឹងគេទេទោះជាយ៉ាងណាគេក៏មានប្រយោជន៍ដល់ជាងដែរតែថ្ងៃក្រោយត្រូវប្រយ័ត្នប្រយែងម្នាក់នេះផងកុំឲ្យគេធ្វើអ្វីមានប្រៀបលើយើងទៀតលោកនិយាយត្រូវមែនសុំជឿសុំជឿអស់លោកអស់លោកម៉ែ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 គោលការណ៍ទាំង3ដែលខ្ញុំសរសេរឥឡូវនេះចេញជាសិភៅហើយអូយហេអស់ចាអស់ចាលោកអបរាជគោលការណ៍ថ្មីទាំង3ពេលដែលបង្ហាញក្នុងលោកមើលទៅក្នុងលោកនេះគ្មានសិភៅណាអាចប្រៀបស្មើបានមិនមែនហើយត្រូវហើយត្រូវហើយគោលការណ៍ច្បាប់ថ្មីទីបំផុតក៏មានសិភៅនេះជាមូលដ្ឋានទៅហើយរឿងសំខាន់ទៀតព្រះមហាក្សត្របានទូតសិភៅរបស់លោកប្រកាសជាមានជំនឿជឿជាក់យ៉ាងខ្លាំងចំពោះច្បាប់ថ្មីហើយប្រកាសជាឈប់យកច្រឡំពីពួកយើងទៀតហើយអេអស់លោកអស់លោកគោលការណ៍ថ្មីទាំង3គឺយោងទៅតាមសភាពិតនៃច្បាប់ថ្មីដូចនឹងច្បាប់ចាស់ពីពេលនេះតទៅអ្វីអ្វីក៏ប្លែកលោកអបរាជស្នាដៃរបស់លោកអបរាជពិតជាគំរូមួយដ៏ល្អមែនត្រូវហើយត្រូវហើយកុំពីនេះដឹកជួយយើងដកមនុស្សល្អល្អមកប្រើការហើយទុកថាការកំដត់ថ្មីក្នុងការប្រឡងជ្រើសរើសមន្ត្រីថ្មីសម្ដីរបស់លោកពិតជាគួរយើងពេញចិត្តខ្លាំងណាស់សិភៅនេះគឺមានប្រយោជន៍ក្នុងការជំរុញអនុវត្តច្បាប់ថ្មីដូច្នេះផ្សព្វផ្សាយកាន់តែឆាប់កាន់តែល្អនៅក្នុងខែនេះនឹងធ្វើការផ្សព្វផ្សាយដល់ពញាតវងសាដូវងសាលារាជធានីនិងសាលាខេត្តផ្សេងៗដើម្បីឲ្យសិស្សទាំងឡាយបានអានបានស្វែងយល់ធ្វើជាគំរូអូល្អល្អល្អណាស់ល្អណាស់លោកម្ចាស់លីវអ៊ីទ័រមន្ត្រីស្ថិតិគ្រូសាហាត់ចៅសូមអបអរសាទរលោកម្ចាស់ខ្លាយទៅជាទីប្រឹក្សារិទ្ធាមានអីគួរអបអរសាទរអ្នកទាំងអស់គ្នាដឹងតែថាយើងឡើងបុណ្យស័ក្តិប៉ុន្តែមិនដឹងថាតួនាទីរបស់យើងធន់ធ្ងរប៉ុណ្ណាទេលោកម្ចាស់វាងទទួលតំណែងជាទីប្រឹក្សាគឺជាក្តីសង្ឃឹមរបស់ពួកយើងទាំងអស់គ្នាឬអីមិនអបអរសាទរបានហើយយើងឲ្យលោកមកទីនេះដោយសារតែចង់ប្រាប់លោកពីរឿងមួយលោកទៅទទួលការងារនៅហាន់ជើត្រូវចាត់ការរឿងមួយឲ្យយើងខ្ញុំនឹងសម្រេចកិច្ចការលោកម្ចាស់ឲ្យបានសូមលោកម្ចាស់បញ្ជាមកចុះពេលដែលទៅដល់ហាន់ជើមើលស៊ូស៊ឺឲ្យមែនទែនកត់ត្រារាល់ថ្ងៃជួបអ្នកណាខ្លះនិយាយអ្វីខ្លះតែងកំណាប់អ្វីខ្លះខឹងរឿងអ្វីខ្លះសប្បាយរឿងអ្វីខ្លះអ្វីអ្វីក៏ត្រូវកត់ត្រាទុកដែរខ្ញុំយល់ហើយខ្ញុំនឹងធ្វើតាមជាពិសេសអ្វីដែលស៊ូស៊ឺមានយោបល់ចំពោះច្បាប់ថ្មីទាំងនេះក៏ត្រាទុកទាំងអស់មួយម៉ាត់ក៏មិនអោយបាត់ដែរក៏ត្រារួចហើយត្រូវតែផ្ញើយកមកឲ្យយើងទាំងអស់កុំអោយខកពីលសោះយល់ហើយនៅយល់ហើយរឿងនេះគឺមានតែលោកហើយនិងខ្ញុំទេដែលដឹងកុំអោយអ្នកផ្សេងដឹងអោយសោះបាទទោះជាធ្វើអ្វីក៏ដោយកុំអោយភ្ញាក់ផ្អើលកុំអោយស៊ូស៊ឺមានការប្រុងប្រយ័ត្នយើងមិនចង់ឲ្យលោកខ្លាចទៅជាវង្គលលៀនទី2នោះទេលោកម្ចាស់ខ្ញុំចង់ចាំជានិច្ចហាសំចេះសំចេញសៀវភៅគោលការណ៍ទាំង3លោកអបរាជវាងអានស៊ឺជាអ្នកសរសេរគោលការណ៍ទាំង3គោលការណ៍ទាំង3សិស្សត្រៀមខ្លួនប្រឡងត្រូវតែមើលសៀវភៅនេះអាសំចេះមើលសំចេះមើលគោលការណ៍ទាំង3សំចេះសំចេញសំចេះមើលសូសឺលោកម្ចាស់លឹកសុំជួបអញ្ជើញគាត់មកលោកម្ចាស់សុំអញ្ជើញលោកម្ចាស់ស៊ូមន្ត្រីពិនិត្យប្រឡងមកជុំគ្នាអស់ហើយសូមលោកទៅណែនាំពួកគាត់គោលការណ៍ទាំង3បានចេញមកហើយតើអស់លោកនៅខំប្រឹងប្រែងធ្វើអីទៀតបើលោកអបរាជឲ្យទៅខាងកាត់កុំទៅខាងលិចបើឲ្យវាយឆ្កែកុំទៅវាយមន់ធ្វើតាមគោលការណ៍ថ្មីទាំង3ស្គាល់ច្បាប់ស្គាល់ទម្លាប់ឥឡូវលោកទៅផ្សារប្រាប់អ្នកលោកសភើថាលោកត្រូវការសភើ30-40ក្បាលឲ្យមន្ត្រីត្រួតពិនិត្យការប្រឡងនៅលើនោះសរសេរថាម៉េចក៏បានដែរទៅចុះបាទបឹងស៊ីអ៊ូស្អាតយ៉ាងនេះយើងធ្វើអីសាច់តែយើងលោកគិតតែរឿងខ្លួនឯងចុះខ្ញុំស៊ូស៊ឺសំមំនឹងស្ងៀមហើយស៊ូស៊ឺឯដកខឹកព្រោះតែគោលការណ៍ថ្មីទាំង3ទុកបែបនេះ
ริชาบันเจนจะมากุมนัดทาเสื้อได้โจรุ่มประลองประจำชนำนี้ตั้งแต่ยกโกลกาทำไมแต่งใบเดวังอันซื่อสัตย์เสถียรเจียกุมนัดเอาไว้ไว้บันเจนในใจให้บันถูหายเข้าเรื่องมวยเต้าคือสายตะลือเนี่ยจำนวนกระไว้ดำไล่ปัตตาตัวจีญานากระน้อยมันเต้ายศเพลินิพสับสายสำหรับเสื้อเตรียมประลองประจำชนำเชื่อกุมรัฐแต่มวยเต้จังโดยเจียสำนักศึกษาการเป็นมุนกุมรัฐปะปะทอมหาสองเตยจับให้ท่านนิสสันนักมัตเตยต่างหลายมาจบจุ่มคณีอายปูยื่นต้นในยีปีโกลการต่างใบเตี้ยนกอดบ้านเสเซนในคลองเสพเอาให้ตามมีเอาไว้กวนยีเตี้ยนนู้ชุ่มกระทาใจอย่าปูเกี่ยมในแง่มุ้ยอายปูเกี่ยเยอะแต่เมื่อหนับแต่เต้อมันหาจุ่มยีเต้อก็เอารำคันปูยื่นได้กำปองแต่มีอารมณ์หล่อปิดเบ็ดหายยื่นรู้ดอกลูกเรื่องมันสบายจัดกึ่งฉลาดได้ยื่นเอาเรื่องจากนี้เวียกหลอกพัดเต็มจอไงสายเขียวเตรจ่าเจนปีหันเจ้าเขียวปัจจุบันได้จัดแต่เจ้าเตสเพียบดอสอัดแบบนี้เจี๊ยบไปใส่คือบัดจับใบปีไอตีหันเจ้าบัดบ้องมันเตยหลอกโดยจิ๋วโลกรีไอสำนักพินัดกลางเงียบเมียนมันเตยผู้กายมันเนี่ยหมดดองชาชีวิตมนุษย์จูบจุ่มเตะใบบานชราเนอไปเดือดลุกเตอร์พอดเนอซ้อนแต่ไปพร้อมให้หนังบังบูดันเนอกับดอกชมแต่บังเมียนพนุกบังบูกับดอกไอก็เจี๊ยบบดอกระบอกไอได้เนี่ยได้ตัวดำได้จมดุกจมดุกคือลูกฉันเสียงห้าวฉันสุกูหายก็จะมัดจาระบอกไอ้ได้ฉันสุกูเนี่ยกวยเก่าไอ้ดอกนกสำนักสลายจะบ้าบัดตอนกระดาษกุดพอกที่มาพอดลูกมันจะว่าก็ต่ำและเจ้าปีเลิกกับไอ้นี่หายเชื่อต่ำรอบมันบังลูกมันจะว่างได้เชื่อเอาประโยชน์รู้ไม่ได้เรียกการปีนี้ขมิ้นระดาเฮติเตียจะบับทำไมตอนติดตีว่ากวยปีนี้คลายเต้าจิตติปรักษาเรียกการเบียดธนาจิลูกเอาประโยชน์ติดใบเอาประโยชน์ติดใบใส่เต้ามนุษย์ด้วยวางกวยนี้ลูกมันตอนโยเต้เชื่อมันจุกกิจการเลิกหายมันนี่ปูเป็นตัดอ้อยหลบไปก็ชื่อมันหัวออกรบดับเนื้อจมพูประแพร่พระอังคีนี่ยิบมันตัดใบเคลียดเต้แต่ตัวปริบเป็นเชี่ยกรุปริบเป็นเชี่ยกรุปตามปริบเป็นเชี่ยถ้าพระอังตรอมมันไตรเดชสอบตามพระอังละอ้อยอย่างนี้ปีหน้าบานเตี้ยจำในลูกเป็ดอันตัดอ้อยที่นี่เว้ยมันจำมันยิ่งชันเต้ก็ต้องแต่เช่นนี่ยิบใบมันนี้ฐานะหนังลังกันแต่ทุ่มให้คลายเต้เจ้าประไรมันไปไม่ชื่อจบตีเอาเข้มคบขึ้นจะมวยมนุษย์แบบนี้มวยชีวิตนี่ก็เข้มบัดเจ็บได้สู้สื่อทั้งไงนี่เข้มจ้องในเย่ปีหรือปีเสะมวยได้เดาหางเจ้าขนมหรือปีเสะไม่กือรูปเดียกเนียงจังจุกกับปูเนี่ยปลายโดยจะไอจะฉลาดเลิกปัดตายไอไตทารุลกางี้บัดพร้อมเอาจุกให้ดีให้เกี่ยบกาปิบะชัดเมียนแต่ดังเปิ้ลบ่บัดกาอบศพเชื่อมันกลัวถ้วยบัดบางออกกะสับเพลงดับปีรู้ได้ถ้วยจะระบายยืนสงบละอ่อนอย่างนี้ดีเชื่อมสู้ซื้อปัจจิมีการสอกสลายครั้งนะตาสำเร็จเพลงนี้เจ้งปีตะไลระบายนั่นนะเนื้อบุญนั่นเหลือพนมเพียช้างคือมันอับสอกดีชิงชาวสับบัดเพลงเดียวบัดมวยชีวิตก็บัดเพลงได้ไอ้เหล่านี้ย่อมหนึ่งเลียปีดับได้ทั้งไงกระไรประหัยชีวิตบานสนับบัดเพลย์ดอปีรู้บอกนี่ต่อติดตีกู้ไอ้สไนกู้ไอ้สไนนะจำเนียนกับไปกระป๋องขมันไอ้กูอ้อจ้าตีครองโลกนี้เนี่ยได้เจริญปัญจราแต่เนี่ยได้เจริญสนับเมียนติดนะโลกมันจ้ามันไม่สอกสไนตีตามปัญกูแต่ขยมตีสอกสไนเนาะเชี่ยชาวมันเนี่ยนี่หายจีเด็กกัดก็ได้สู่เจ้าชั่วสู่สื่อสมกรบโลกมันจ้าสู่สื่อสำหรับบทเพลงดอกปีรู้ระบาดนันเนียงช่ำดังทาหนันเนียงคือชื่อกัมพูชาอันเนี้ยเรื่องซาตังใบในหันเจ้าปัจจุบันของแม่นดอกมะจ้าซาซาเขียนไปใช้เขียนมีสำนักกระแทะโคลนประกอบมุกระบาดนี้เรื่องไอ้คือจีเรื่องละอสำหรับขยมโนเอ็งคุยเต้าคุยเต้าบังสู้สื่อขยมเรียบจำแต่ตัวไอ้ประมาณเลิกดำใบเอาชิงเช่าบอกกับดอกแต่ไอ้ใจแต่ปะในสายหนึ่งยื้อนี่หายชื่อกับพ่อระบอกลูกได้ควักกากูซ้อมจะพูดสลิสะอาดนะสมทุนอันนี้เช่นเช้าได้ชมควักกากูซ้อมตัวมันจะสู้มันจะรวมกันนัดจูบระบอกขยมป้าจะช่วยดอเลนไปจีรีรองครูรอบมือเนี่ยเจนปิโก้คือขยมเต้กูแต่สมโตจำปูลูกมันจะไปนะลูกมันจะกลมเย็นจังไอ้ในนี้ปัจจุบันยี่แมนอันไหมขยมทราบแต่นักเคยลูกมันจะสู้อาจเปรียบจมวยนั่งมาดูมันเนี่ยบ้านเนี่ยนะฟังสิจื้อนั่นเองเชิงช่างประสบในยี่หลิงแมนขย่มทั่วยังไม่อาจเปรียบจมวันหนึ่งฟังสิจื้อบานนุ่ปัดตามขย่มเยอะฟังสิจื้อคือมันอาจเปรียบสมานุโลกเตี้ยพองเชิงชาวให้ไอ้เต้าฟังสิจื้อราศเนียมคืออัตริย์ข้างพนายอสอจำนายพนายอสอระบาดลงมาจ่าสู้เ
ទោះជាមិនស្មើនឹងវ៉ាងស៊ីជឺតែបែរជាល្បីល្បាញគ្រប់ទិសទីទៅវិញអសរដែលលោកសរសេរពិតជាស្អាតខ្លាំងណាស់បានចឹងអ្នកនាងនិយាយទៅមើលអ្វីទៅហាក់ថាជារឿងសំខាន់នោះសិលធម៌ក្នុងអត្ថបទអូតើខ្ញុំអាចប្រៀបជាមួយនឹងវ៉ាងស៊ីជឺបានទេប្រកបជាបានលោកម្ចាស់សូមិនត្រឹមតែមានអត្ថបទល្អក្នុងលោកហើយស្មោះនឹងជាតិស្មោះនឹងប្រជារាស្ត្រទៀតផងសិលធម៌របស់លោកពិតជាល្បីល្បាញគ្រប់ទិសទីណាស់សរសើរខ្ញុំជ្រុលពេកហើយលោកមិនបាច់បង្អាប់ខ្លួនឯងយ៉ាងនេះទេតែមានរឿងមួយលោកមិនអាចប្រៀបស្មើនឹងវ៉ាងស៊ីជឺបានគឺស្អីទៅគឺរឿងសុបាយនោះណាអូគាត់គិតតែរឿងសុបាយមិនប្រកាសជាអ្នកប្រាជ្ញពិតប្រកាសនោះទេប៉ុន្តែចំណែកលោកម្ចាស់វិញតើខ្ញុំយ៉ាងម៉េចនេះនិយាយទៅមើលលោកម្ចាស់បែរជាគឺជាអ្នកប្រាជ្ញតែមិនគិតពីរឿងសុបាយសោះអ្នកប្រាជ្ញក្នុងលោកអ្នកណាក៏ចូលចិត្តសុបាយមិនមែនមានតែខ្ញុំម្នាក់ទេខ្ញុំនិយាយខុសហើយសូមអភ័យទោសខ្ញុំផងចាស៊ូស៊ូមិត្តភក្តិខ្ញុំរៀបចំពិធីជូនដំណើរខ្ញុំនៅថ្ងៃស្អែកតែខ្ញុំខ្លាចឯងមិនមកប្រឡោះឲ្យបាត់ជាខ្ញុំមកជិះឯងសុំទោសទៅចុះខ្ញុំស្ទើរតែភ្លេចថ្ងៃជូនដំណើរបងទៅហើយអ្នករូបការរៀបចំពិធីជប់លៀងជាលក្ខណៈរាជការប៉ុន្តែពួកគេនិយាយទៀតថាបើចង់ជួបជុំភាពស្អាតទាំង3នៃហាត់ចៅតែខ្ញុំគិតថាខ្ញុំប្រហែលជាគ្មានមុខមាត់អីទៅអញ្ជើញមានតែឯងទេតែមិនដឹងថាឯងព្រមជួយយើងឬមួយយ៉ាងម៉េចណែមិនចាំបាច់ទេអេឃើញទេឯនេះរឹករូបណាស់នេះជាទំនៀមទម្លាប់ជាការគួរសមរបស់រាជការម្យ៉ាងទៀតខ្ញុំក៏មិនដែរអង្វរឯងដែរឥឡូវនេះខ្ញុំចេញដំណើរប្រឡោះឲ្យបានជាអង្វរឯងម្ដងតែឯងបែរជាមិនព្រមហេតុអីបានជាគ្មានករណីលើកលែងសម្រាប់ខ្ញុំលោកម្ចាស់សិនចាំមែនហើយបានបានអានិចតែប្រាប់ម៉ែទៅអ្នកណាក៏ខ្ញុំជួបដែរមិនមែនម៉ែរស់ទេគឺលោកម្ចាស់ស៊ូផ្ញើលិខិតមកច្បាប់មកស៊ូស៊ឺកម្មវិធីលើមេឃាក៏ត្រូវផ្អាកសិនឋានកណ្ដាលនៅហាងជើត្រូវតែមាននាងឆាឈីងជាអ្នកច្រៀងតាព្រមឬក៏មិនព្រមI'm not afraid to die.